ជំរាបសួរក៏ដូចជាសួស្តីទៅដល់ពុកម៉ែបងប្អូនអតិថិជនទាំងអស់គ្នាដែលតែងតែគាំទ្រជាមួយនឹងហាងហុកលីមយើងខ្ញុំមកមកតាគ្នាចំពោះនៅក្នុងថ្ងៃនេះដែរគឺយើងបានថតជាមួយនឹងប្រភេទអីវ៉ាន់ថ្មីកែដែលមានតម្លៃត្រឹមតែ6លានជាងតែប៉ុណ្ណោះបងមកទទួលបានមួយឈុតព្យួរតែម្ដងមកមកតាគ្នាអញ្ចឹងបើសិនជាបងបងត្រូវការជាប្រភេទអីវ៉ាន់ថ្មីកែដែលមានតម្លៃអមសមរម្យបងបងអាចយកជាមួយនឹងឈុតនេះបានមកមកតាគ្នាចំពោះឈុតនេះដែរគឺជាប្រភេទម៉ាស៊ីនប៊ូកូតា14សេសជាមួយនឹងប្រភេទប៉ុងណាកាតាមកមកតាគ្នាឈុតនេះគឺជាប្រភេទឈុតកូនកាត់ថៃទាំងម៉ាស៊ីនទាំងប៉ុងតែម្ដងមកមកតាគ្នាមានការធានាជូនមកមករយៈពេល1ឆ្នាំពេញតែម្ដងហើយចំពោះតម្លៃវិញគឺត្រឹមតែ6លានជាងតែប៉ុណ្ណោះគឺបងបងទទួលបានមួយឈុតព្យួរទៅតែម្ដងមកមកតាគ្នាតម្លៃធូរហើយគឺធានាគុណភាពអីវ៉ាន់ជូនដល់បងបងអតិថិជនទាំងអស់គ្នាតែម្ដងហើយបើសិនជាបងបងចង់យកតាមម៉ាស៊ីនក៏បានដែរចំពោះប្រភេទម៉ាស៊ីនស៊េរីនេះគឺតែម៉ាស៊ីនគឺយើងមានពីរកម្លាំងសេះមាន14សេះហើយនិង16សេះកន្លះបងមកតាគ្នាចំពោះបើសិនជាបងបងត្រូវការតែម៉ាស៊ីនក៏តម្លៃត្រឹមតែ2លានជាងតែប៉ុណ្ណោះបងមកតាគ្នាបើសិនជាបងបងយកជាឈុតដោយដែលនៅក្នុងវីដេអូនេះបងបងយកមួយឈុតតួឈើតម្លៃត្រឹមតែ5លានជាងទេបើសិនជាបងបងយកមួយឈុតព្យួរគឺតម្លៃ6លានជាងអញ្ចឹងបើសិនជាបងបងអតិថិជនដែលគាត់ត្រូវការជាប្រភេទរង្វាន់មួយណាអាចធ្វើការតាក់ទងមកកាន់ហាងហុកលីមខ្ញុំបានតាំងពីទីតាំងដែលទីតាំងទី1គឺស្ថិតនៅខេត្តបាត់ដំបងនៅជិតនឹងរង្វង់មួយនៃរំសាយសក់ហើយនិងទីតាំងទី2គឺនៅខាងស្រុកម៉ូរិស័យតមកជាមួយនឹងរោងម៉ាស៊ីនតុងភាពបងមកតាគ្នាអញ្ចឹងចំពោះបងបងអតិថិជនដែលគាត់មានតម្រូវការត្រូវការជាប្រភេទរង្វាន់ថ្មីកែតម្លៃធូរធូរបងបងអាចយកជាមួយនឹងប្រភេទកូនកាត់ថៃនេះបានសម្រាប់ប្រភេទរ៉ាវ៉ាន់នេះគឺមានការធានាជូនមកមករយៈពេល1ឆ្នាំពេញទាំងប៉ុងទាំងម៉ាស៊ីនតែម្ដងហើយចំពោះគ្រឿងបន្លាស់វិញគឺងាយស្រួលរកមែនតើដោយសារតែគ្រឿងបន្លាស់ប្រភេទរ៉ាវ៉ាន់នេះគឺត្រូវជាមួយនឹងបោះកូវតាដែរបងប្អូនតាគ្នានិយាយទៅគ្រឿងគឺងាយស្រួលរកមែនតើហើយតម្លៃក៏សមរម្យទៀតចុះបើសិនជាបងបងត្រូវការជាប្រភេទតម្លៃ6លានជាងបងបងចង់បានមួយឈុតព្យួរអីបងបងយកប្រភេទរ៉ាវ៉ាន់ថ្មីនេះហ្មងទៅបងប្អូនតាគ្នាអវ៉ាន់មួយទឹកមួយទឹករើហើយក៏តម្លៃ6លានជាងដែរចុះបើសិនជាបងបងចង់បានថ្មីអាចយកឈុតនេះបាន។